ឲ្យបានអ្វីដែលយើងសុំឲ្យបានគឺក្រុមហ៊ុនផ្ដល់ឲ្យយើងមកគ្រីឲ្យនឹងនេះអាននៅក្នុងនេះគោលការណ៍គេយកយើងក្នុងបងអើយដាក់គ្នាដែរនឹងតែគាត់អាននេះមកបាន10ចំណុចនេះគឺខ្ញុំអាននេះគឺថាអាននេះគឺវាលឿនជាងអ្វីដែលគេដល់ឲ្យវាអាននេះគឺវែងឆ្ងាយណាស់គ្រប់តែបងអត់មានគ្រប់តែយើងអានតែចំណុចទី1ទី2ដល់រហូតដល់ទី10ទៅព្រោះអីយើងអានរបស់យើងអានតែអ្វីដែលគេផ្ដល់ឲ្យចឹងនឹងចាប់ទី1អេគួយចិត្តមកខ្ញុំកាមេរ៉ាទៅទេចូលផុតក្បាលហើយបាទបងប្អូនចាំស្ដាប់ខ្ញុំអានឲ្យបងប្អូនស្ដាប់ទាំងអស់គ្នា1ចំណុចទាមទារសូមឲ្យក្រុមហ៊ុនអនុវត្តបានត្រឹមត្រូវក្នុងការបញ្ឈប់កម្មករនីចិត្តណាម្នាក់ត្រូវមានហេតុផលសមរម្យដោយសារកន្លងមកក្រុមហ៊ុនបញ្ឈប់កម្មករចិត្តដោយមិនមានហេតុផលសមរម្យមិនបានជូនដំណឹងមុននិងមិនមានលិខិតព្រមានជាមុននោះទេដោយសារការបញ្ឈប់គឺហៅមកបញ្ឈប់ភ្លាមតែម្ដង2សូមឲ្យក្រុមហ៊ុនបើកប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ផ្សេងឲ្យបានត្រឹមត្រូវតាមការកំណត់នៅពេលដែលកម្មករនិយាយចិត្តលាឈប់ពីការងារដោយសារកន្លងមកនៅពេលដែលកម្មករនិយាយចិត្តលាលែងពីការងារក្រុមហ៊ុនមិនបានកំណត់ថ្ងៃបើកប្រាក់ឈ្នួលចុងក្រោយនិងប្រាក់អត្ថប្រយោជន៍ផ្សេងជូនកម្មករនិយាយចិត្តដែលបានលាឈប់នោះទេស្ដាប់បានទេបងប្អូនបានតែសុំបដាបាទចំណុចទាមទារទី3សូមឲ្យក្រុមហ៊ុនផ្ដល់ជូនលក្ខណៈការងារសមស្របសម្រាប់ស្ត្រីដែលមានផ្ទៃពោះនិងសូមឲ្យផ្ដល់ប្រាក់ថ្លៃទឹកដោះគោឲ្យកូនសម្រាប់កម្មករនិយោជិតជាស្ត្រីដែលបានសម្រាលកូនរួចនឹងមានការនឹងមានអត្ថភាពការសម្រេចការងារក្រោម1ឆ្នាំដោយសារកន្លងមកក្រុមហ៊ុនបានឲ្យស្ត្រីមានផ្ទៃពោះនៅបម្រើការងារនៅអគារផលិតកម្មចាស់ស្ថិតនៅសង្កាត់ព្រៃអង្គញក្រុងបាវិតខេត្តស្វាយរៀងនិងធ្វើឲ្យការងារមិនសមស្របស្ដាប់បានទេបងបាទចំណុចទាមទារទី4សូមឲ្យក្រុមហ៊ុនសម្អាតបន្ទប់ទឹកឲ្យបានស្អាតដោយសារបន្ទប់ទឹកបច្ចុប្បន្នមានភាពកខ្វក់និងសូមឲ្យបន្ថែមអ្នកអនាម័យដើម្បីសម្អាតបន្ទប់ទឹកដោយសារបន្ទប់ទឹកបច្ចុប្បន្នមានភាពកខ្វក់ព្រោះអ្នកអនាម័យមានតិចបាទចំណុចទាមទារទី5សូមឲ្យក្រុមហ៊ុនរៀបចំបង្កាន់ដៃបើកទ្វារជូនកម្មជាស្រ័យចំណុចសិទ្ធិទាមទារទី5សូមឲ្យក្រុមហ៊ុនរៀបបង្កាន់ដៃបើកប្រាក់ជូនកម្មករនិយោជិតឲ្យបានមុនថ្ងៃបើកប្រាក់ឈ្នួលដោយសារកន្លងមកក្រុមហ៊ុនមិនបានផ្ដល់បង្កាន់ដៃបើកប្រាក់ជូនកម្មករនិយោជិតមុនដើម្បីពិនិត្យមើលនោះទេដាក់បានទេបងសូមស្ងាត់តិចបាទចំណុចទាមទារទី6សូមឲ្យក្រុមហ៊ុនផ្ដល់ជូនប្រាក់ថែទាំសុខភាព$5សម្រាប់កម្មករនិយោជិតកន្លងមកក្រុមហ៊ុនមិនបានផ្ដល់ប្រាក់ថែទាំសុខភាពជូនដល់កម្មករនិយោជិតនោះទេ7សូមឲ្យក្រុមហ៊ុនបើកប្រាក់ឈ្នួលប្រចាំខែជូនកម្មករចិត្តឲ្យបានទៀងទាត់
nâng toan phê về lia đòi xa cần long mốc cầm hôn bao bạc nuôi chun cam mà có ni vô chất pi lợt nong mùi khai lợt tì muối nong ngay tì mà phây pram nâng lợt tì pi bao nơi ngay tì đọp riêng ro khai bàn tay chỉ riêng ro phê bao bạc cư bao mình ban toan phê về lia lù tê miên phê khá bao đo mong pram muối rò xiên có miền chúng nói ti pram bay để bóng ôn tiêm tia xong ở cầm hôn đóประจุมเนียงสำหรับประเทศกรมนังการมาก่อนิยกจัดจำนวนตือตามจำเนียงตือตามสถานภาพนังจุมเนียงโดยสายกันลองมกกรมหนมันทลบดอลประจุมเนียงจูนดอลประเทศกรมนังการมาก่อนิยกจัดได้เมียนจุมเนียงดูเตโดยเชียงมาเซียนจีดามนังจำนวนตีปรำใบองคนบัดจำนวนตีปรำบุญส้มเอากรมพลบรรทัยมาซินสแกนมุกเมียนสำรับกรรมกรนิโยจัดสแกนบทจเมียนเอาบ้านตอนเปเวเลียดโดยใช้กันลองมุกกรมพลเมียนมาซินสแกนติดได้เพื่อเอาการสแกนเมียนการเรียงสเตียสแกนมันตอนเปเวเลียจำนวนตีดอกส้มเอาเรียบจำโรงสำหรับกรรมกรนิโยจัดองคุยบริโภคอาหารหนึ่งระหนึ่งระบูเลี้ยงได้สาบูระบูระโบหนึ่งระโบเลี้ยงได้หนึ่งสาบูสำหรับกรรมกรนิโยจัดปลาปลาเอาบ้านครบโดยใช้กันลองมกองคุยบริโภคอาหารมีนสะเพียบจังเอียดองคุยมันกรุบเนียจำปัวลาโบเลี้ยงได้สะบูสำหรับการมาก้อนนโยจัดปลาปลามันบานกรุบกรอนนโยจัดเอาให้บองปอนจำน้อยได้บองปอนเตรียมเตี้ยดับใบจำน้อยคือข้างดับใบจำน้อยคือบองปอนข้างประเทศข้างโรงจักคือก็เอายังบ้านรับจำน้อยให้เอาใบจำน้อยคาที่อันนั้นคือแท้ยังเพื่อการสันเตอร์นเปียกน้อยจำกี่เดียบจำเอาตามคราวที่มันแต่บ้องใบจำนวนเตี้ยน้องแต่สายยังเตรียมเตี้ยลอยเพื่อดำน้ำเตี้ยคือดับใบดอลลาร์จังทางสบับแกมีแต่ลอยนั่งดับใบเต้หรือกับประมาณดับใบเต้จังยังเตรียมแกดับใบดอลลาร์จังแกมีแต่เตรียมเอาทุกอย่างแต่บ้องว่าเอาไปจริงจะทำเทียมกันนึกเตี้ยเต้ก็ว่ากับเมียนทุกอย่างไปดอกน้องเล็กทันยังตัวกาเขานั่งแบบว่าเป็นทำเยอะจังให้แกดับใบเดียวไปยังนับเมียจะยังอัปอันตรายแต่ยังไปยังมาตรการโยกรมบ้านการโยกรมคือขยมโยกอันนี้บางทีรู้ทายก่อนบอบอ้นนี่เลยนี่เหรอข้าง